គូស្នេហ៍មួយគូនៅក្នុងព្រៃកំពុងប្រកាសសេចក្តីស្រឡាញ់របស់ពួកគេចំពោះគ្នាទៅវិញទៅមកប៉ុន្តែពេលវេលាដ៏ផ្អែមល្ហែមនេះត្រូវបានរំខានដោយការផ្សព្វផ្សាយទូរស័ព្ទមួយនេះជាពាណិជ្ជកម្មដែលដឹកនាំដោយ Dan ដែលធ្លាប់ជាអ្នកផលិតភាពយន្តដ៏មានសក្តានុពលម្នាក់ជាអកុសលគាត់ទើបតែអាចដឹកនាំរឿងបានមួយរឿងប៉ុណ្ណោះកាលពី8ឆ្នាំមុនហើយគាត់ក៏ជាប់គាំងជាមួយនឹងការផ្សាយពាណិជ្ជកម្មចាប់តាំងពីពេលនោះមកអំឡុងពេលសម្រាប់ Dan បានប្រាប់មិត្តរួមការងារដោយចៃដន្យថាគាត់នឹងទៅវិស្មការជាមួយប្រពន្ធរបស់គាត់ទៅកាន់ខ្ទមគ្រួសារនៅចុងសប្តាហ៍គាត់សង្កត់ធ្ងន់បន្ថែមទៀតទៅលើការពិតដែលថាប្រពន្ធរបស់គាត់នឹងទៅឡើងភ្នំនិងថាតើវាមានគ្រោះថ្នាក់ប៉ុណ្ណាក្រោយពីធ្វើការរួច Dan បានចូលក្នុងឡានរបស់គាត់ហើយធ្វើការហៅទូរស័ព្ទដ៏អាថ៌កំបាំងមួយដើម្បីបញ្ជាក់ថាផែនការនេះនៅតែដំណើរការនៅលើកៅអីអ្នកដំណើរមានកាបូបមួយដែលមានកាំបិតកាត់ដែកកាសែតបិទជិតនិងខ្សែពួរមុនពេលត្រឡប់ទៅផ្ទះវិញ Dan បានទៅលេងឪពុករបស់គាត់គឺ Michael នៅឯមណ្ឌលថែទាំមនុស្សចាស់ហើយប្រាប់គាត់អំពីដំណើរកម្សាន្តរបស់គាត់ផងដែរជាថ្មីម្ដងទៀតដោយសង្កត់ធ្ងន់លើភាពគ្រោះថ្នាក់របស់វានៅលើកញ្ចក់ទូរទស្សន៍មានរបាយការណ៍ថ្មីមួយអំពីឃាតករដែលត្រូវបានកាត់ទោស2នាក់ដែលទើបតែរត់គេចខ្លួនពីពន្ធនាគារនៅផ្ទះ Dan លាក់កាបូបឧបករណ៍របស់គាត់នៅក្នុងប្រម៉ោយក្រោមភួយ Rachel ដែលជាអ្នកជិតខាងរបស់គាត់បានឃើញគាត់ហើយជូនពរគាត់ឲ្យរីករាយក្នុងការបរបាញ់ដែលគាត់យល់ថាចម្លែកបន្ទាប់មក Lisa ដែលជាភរិយារបស់គាត់បានចូលរួមជាមួយគាត់នៅក្នុងឡានហើយ Dan បានប្រកាសខ្លាំងថាពួកគេនឹងទៅឡើងភ្នំទំនាក់ទំនងរបស់ពួកគេតានតឹងហើយពួកគេច្បាស់ជាខឹងគ្នាទៅវិញទៅមកក្នុងអំឡុងពេលធ្វើដំណើរ Dan និង Lisa បន្តបញ្ចេញមតិឈ្លានពានអាកម្មនិងផ្លាស់ប្ដូរតន្ត្រី Lisa ជាតារាសម្ដែងដែលមានមហិច្ឆតាខ្ពស់ដូច្នេះនាងទាញយក script រឿងមួយមកអាននិងដើម្បីជៀសវាងការនិយាយជាមួយស្វាមីរបស់នាងពេលនាងជេរប្រមាថអ្នកដឹកនាំរឿង Dan គិតថាវាជាការជេរប្រមាថដោយប្រយោលចំពោះគាត់ហើយចំនួនថ្មីមួយក៏កើតឡើងនៅទីបំផុត Lisa បានសុំឲ្យ Dan យ៉ាងហោចណាស់ធ្វើពុតជាសប្បាយចិត្តដើម្បីឲ្យពួកគេអាចសម្រាកបានពេលពួកគេមកដល់កាប៊ីន Lisa ចាប់ផ្ដើមផឹកស្រាភ្លាមខណៈពេលដែល Dan រៀបចំអីវ៉ាន់របស់ពួកគេបន្ទាប់មកគាត់បានទៅបន្ទប់ក្រោមដីហើយដោះសោទូមួយដើម្បីបញ្ជាក់ថាអាវុធបរបាញ់នៅតែមាននៅទីនោះគាត់ចំណាយពេលពេញមួយថ្ងៃដែលនៅសល់សម្អាតកន្លែងនោះប៉ុន្តែ Lisa គ្រាន់តែសម្រាប់ប៉ុណ្ណោះមានអាហារខ្លះនៅលើឥដ្ឋដែល Dan បន្ទោសថាកណ្ដុរជាមូលហេតុគាត់ក៏សង្កេតឃើញថាអាវយឺតមួយរបស់គាត់បាត់ដែរក្រោយមកគូស្នេហ៍នេះធ្វើអាហារពេលល្ងាចជាមួយគ្នាហើយ Dan បានត្អូញត្អែអំពីរបៀបដែល Lisa ចិញ្ច្រាំខ្ទឹមដែលបង្កឲ្យមានការឈ្លោះប្រកែកគ្នាម្ដងទៀតបន្ទាប់មកពួកគេបានញ៉ាំអាហារនៅមាត់បឹងហើយ Dan ពន្យល់ថាគាត់បានពំងគ្រឿងផ្សំពិសេសដើម្បីធ្វើម្ហូបដែរនាងចូលចិត្តពីព្រោះគាត់ចង់ឲ្យអាហារពេលល្ងាចនេះពិសេសទោះជាយ៉ាងណាក៏ដោយ Lisa បានចង្អុលបង្ហាញថាសាច់អាំងមិនមែនជាអាហារដែលនាងចូលចិត្តនោះទេហើយពួកគេមានចំនួនតូចមួយទៀតក្រោយពីញ៉ាំអាហារពេលល្ងាចពួកគេលេងហ្គេម Scrabble ហើយ Lisa មានការខឹងសម្បាព្រោះ Dan ប្រើពាក្យចម្លែកដែលគ្មានអ្នកណាដឹងបន្ទាប់ពីឆ្លោះគ្នាមួយសន្ទុះ Lisa ក៏ចូលគេង Dan ស៊ូទ្រាំដោយផឹកស្រានៅមាត់បឹងព្រឹកបន្ទាប់ Dan ដើរជុំវិញព្រៃដោយដាក់ធ្មចូលក្នុងកាបូបរបស់គាត់ពេលវាពេញហើយគាត់លាក់វានៅក្នុងទូកបន្ទាប់មកគាត់យកឧបករណ៍ចេញពីគល់ឈើហើយរៀបចំវានៅក្នុងបន្ទប់ក្រោមដីបន្ទាប់ពីផឹកស្រាដើម្បីទទួលបានភាពក្លាហានខ្លះ Dan បានដាក់ chloroform លើកន្សែងមួយហើយដើរទៅរក Lisa យឺតពេលគាត់ហៀបនឹងវីប្រហារ Lisa ស្រាប់តែញាក់មកវីគាត់ជំទ្រូងធ្វើឲ្យគាត់សន្លប់បាត់មានរដីមួយសន្ទុះក្រោយមក Dan ក៏ភ្ញាក់ឡើងចង់នឹងកៅអីនឹងខោសើមព្រោះគាត់បាននោមដាក់ខ្លួនឯង Lisa សួរអំពីសារធាតុ chloroform ហើយ Dan ធ្វើពុតជាវាជាសារធាតុរ៉ាវសម្អាតប៉ុន្តែបន្ទាប់មកនាងបានសួរអំពីឧបករណ៍និងថ្មនៅក្នុងទូកគាត់ព្យាយាមរកលេសប៉ុន្តែវាហាក់ដូចជាល្ងងខ្លៅហើយ Lisa ក៏ចាក់ចេញពីទូកពេល Dan ព្យាយាមលើក្រណាដែកដោយមាត់ចំណុចទាញក៏របូតចេញ Lisa ត្រឡប់មកវិញជាមួយកាំភ្លើងហើយដាក់គ្រាប់កាំភ្លើងចូលក្នុងវាមុននឹងចង្អុលវាមករកគាត់នាងសន្និដ្ឋានថាគាត់មានគម្រោងធ្វើឲ្យនាងមួយគេងហើយចង់នាងនឹងថ្មដើម្បីឲ្យនាងលិចក្នុងបឹងប៉ុន្តែនាងមិនយល់ថាកាំបិតនោះសម្រាប់ធ្វើអ្វីទេ Dan ពន្យល់ថាដោយសារសាកសពអណ្តែតទឹកគាត់មានគម្រោងកាត់សាកសពនាងចេញហើយបោះបំណែកសាកសពទាំងនោះចូលទៅក្នុងបឹងជាមួយថ្មរឿងរបស់គាត់គឺថានាងបានវង្វេងចូលទៅក្នុងព្រៃហើយមិនដែលត្រឡប់មកវិញទេបន្ទាប់ពីហៅផែនការនេះថាល្ងងហើយ Lisa ចង់ដឹងថាហេតុអ្វីបានជាគាត់ចង់សម្លាប់នាងដូច្នេះហើយគាត់បានបង្ហាញថាគាត់ដឹងថានាងបានក្បត់គាត់ Lisa ចង្អុលបង្ហាញថាពួកគេមិនដែលប្រព្រឹត្តអំពើអអាភិសអស់រយៈពេល2ឆ្នាំមកហើយលើកចុងក្រោយគឺមានតែដៃរបស់ពួកគេប៉ុណ្ណោះ Dan ស្រែកខ្លាំងហើយនិយាយថាគាត់ឈប់ប៉ះនាងព្រោះនាងតែងតែរិះគន់គ្រប់យ៉ាងដែលគាត់ធ្វើដែលធ្វើឲ្យគាត់មានអារម្មណ៍ថាតូចតាចគាត់ចង់បានប្រពន្ធមិនមែនមានអារម្មណ៍ថាគាត់រៀបការជាមួយម្ដាយរបស់គាត់ទេរឿងនេះធ្វើឲ្យ Lisa តបវិញដោយនិយាយថានាងចង់បានបុរសមិនមែនក្មេងតូចដែលមិនចេះស្លៀកពាក់នោះទេនាងក៏បានបង្ហាញផងដែរថានាងបានមកដំណើរកម្សាន្តនេះជាមួយនឹងផែនការមួយផងដែរម្សិលមិញ Lisa បានប្រាប់ Rachelថា Dan នឹងទៅបរបាញ់នៅចុងសប្តាហ៍នេះដោយសង្កត់ធ្ងន់លើភាពគ្រោះថ្នាក់របស់វាការសន្ទនារបស់ពួកគេត្រូវបានរំខានដោយ Henry ដែលជាមិត្តចាស់របស់ Dan ដែលបានចំណាយពេលខ្លះនៅក្នុងពន្ធនាគារគូស្វាមីភរិយានេះបានជួយគាត់ដោយបង់ប្រាក់ឲ្យគាត់ធ្វើកិច្ចការផ្ទះមួយចំនួននៅក្នុងបច្ចុប្បន្នកាលនេះ Lisa ពន្យល់ថានាងមានគម្រោងឲ្យ Dan នាំនាងចេញទៅបរបាញ់ធ្វើពុតជាចំពុកជើងហើយបាញ់គាត់ដោយចៃដន្យ Dan គិតថាវានឹងមិនដែលដំណើរការទេព្រោះនាងជាតារាសម្ដែងមិនល្អហើយប៉ូលីសក៏មិនជឿនាងដែរ Lisa គិតថាពួកគេក៏មិនជឿគាត់ដែរដូច្នេះពួកគេចាប់ផ្ដើមធ្វើពុតជាសោកសៅចំពោះការស្លាប់របស់គ្នាទៅវិញទៅមកដើម្បីបញ្ជាក់ថាពួកគេអាចធ្វើវាបាន Dan អាចយំមុនបានដូច្នេះ Lisa ក៏វាគាត់ចំមុខដោយកាំភ្លើងហើយគិតបាញ់គាត់ឥឡូវនេះនៅពេលនោះ Henry បានលេចមុខនៅពីរយនាងដូច្នេះ Dan នៅតែបន្តស្រែកថាដល់ពេលញួរម្ដងទៀតរហូតដល់ Henry វីនាងនឹងញួរដើម្បីឲ្យនាងសន្លប់5ថ្ងៃមុន Dan និង Henry បានជួបគ្នានៅក្នុងសួនកំសាន្តមួយដូច្នេះសំឡេងរំខាននិងបិទបាំងការសន្ទនារបស់ពួកគេ Henry បានយល់ព្រមជួយ Dan កម្ចាត់សាកសព Lisa ក្នុងចំនួនត្រឹមត្រូវដូច្នេះ Dan បានពន្យល់ថា Lisa ត្រូវបានធានារ៉ាប់រងចំនួន$100,000ហើយគាត់នឹងផ្ដល់ឲ្យគាត់ពាក់កណ្ដាល Henry ក៏បានស្នើសុំឲ្យមានការជែកគ្នាបន្ថែមទៀតនៅក្នុងឯកសារដែលរៀបរាប់លម្អិតអំពីកិច្ចព្រមព្រៀងនេះដែលជាការពិតណាស់ Henry នឹងមិនផ្ដល់ឲ្យគាត់ទេនៅក្នុងបច្ចុប្បន្នកាលនេះ Lisa ភ្ញាក់ពីដំណេកដោយចងភ្ជាប់នឹងកៅអីមួយនៅក្នុងបន្ទប់ក្រោមដីនាងបានដកស្កុតនៅលើដៃម្ខាងចេញយ៉ាងងាយដូច្នេះ Henry ក៏ប្រញាប់បន្ថែមទៀត Dan ចង់ដឹងថាហេតុអ្វីបានជា Lisa ចង់សម្លាប់គាត់ដូច្នេះនាងហៅគាត់ថាជាមនុស្សដែលគ្រប់គ្រងទន់ខ្សោយនិងមិនមានសុវត្ថិភាពគាត់បានជំរុញនាងឲ្យឈប់
ពីការងារដែលនាងរកលុយបានពិតប្រាកដដើម្បីឲ្យនាងផ្ដោតលើការសម្ដែងប៉ុន្តែគាត់មិនព្រមផ្ដល់តួនាទីឲ្យនាងនៅក្នុងភាពយន្តរបស់គាត់ផងអ្វីដែលនាងចង់បានគឺសេចក្តីស្រឡាញ់និងការគាំទ្រប៉ុន្តែដានបានបាត់បង់លុយទាំងអស់ឡាននិងផ្ទះទោះបីជានាងលែងលះជាមួយគាត់ក៏ដោយក៏នាងមិនអាចរួចផុតពីបំណុលនោះបានដែរឥឡូវនេះដានមានប្រតិកម្មហើយគិតថានាងចង់សម្លាប់គាត់ដើម្បីប្រាក់ធានារ៉ាប់រងដោយមិនអើពើនឹងពាក្យសម្ដីផ្សេងទៀតទាំងអស់ដែលនាងបាននិយាយ Henry និយាយថាគាត់ទទួលបាន50,000ហើយ Lisa ព្យាយាមប្រាប់គាត់ថាគោលនយោបាយនេះគឺសម្រាប់ច្រើនជាងនេះប៉ុន្តែដានបានគ្រប់ក្បាលនាងដោយថងមួយនៅពេលដែល Lisa ពិបាកដកដង្ហើម Henry បានចង្អុលកាំភ្លើងទៅដានហើយបង្ខំគាត់ឲ្យយកកាបូបចេញ Lisa បានបង្ហើបថាគោលនយោបាយនេះមានតម្លៃ$1 លានហើយសន្យាថានឹងឲ្យ Henry ពាក់កណ្ដាលប្រសិនបើគាត់បាញ់ដានឥឡូវនេះដានដែលអស់សង្ឃឹមក៏ផ្ដល់ប្រាក់បន្ថែមទៀតដូច្នេះ Lisa ផ្ដល់ជូនវាទាំងអស់ការឈ្លោះប្រកែកគ្នាកាត់ឡើងនៅពេលដែលពួកគេទាំងពីរបន្តផ្ដល់របស់របរដល់ Henry ដូចជាចំណាយពេលជាមួយគ្នាឲ្យបានរឿងជាដើមដានធុញទ្រាន់នឹងការនិយាយច្រើនពេកហើយក៏រុញ Lisa ទៅលើ Henry ដើម្បីប្រយុទ្ធដណ្ដើមកាំភ្លើងនៅក្នុងការប្រយុទ្ធគ្នាពួកគេបាញ់ម៉ាស៊ីនចាក់ចម្រៀងហើយតន្ត្រីក៏ចាក់ពេលកំពុងប្រយុទ្ធ Lisa អាចដកកាសែតចេញបានហើយប្រញាប់ទៅយកកាំភ្លើងពេលវាធ្លាក់ប៉ុន្តែដានបានតស៊ូជាមួយនាងដើម្បីវាពួកគេបន្តស្ដោះទឹកមាត់ដាក់មុខគ្នាទៅវិញទៅមកហើយ Henry ព្យាយាមធ្វើឲ្យពួកគេស្ងប់ចិត្តប៉ុន្តែកាំភ្លើងនោះត្រូវបានបាញ់ដោយចៃដន្យហើយគាត់ក៏ដួលស្លាប់ Lisa និងដានឆ្លោះប្រកែកគ្នាអំពីកំហុសរបស់អ្នកណាហើយដានដឹងថាគាត់មានកាំភ្លើងឥឡូវនេះដូច្នេះគាត់ក៏វា Lisa មុនពេលនាងរត់ចេញដានដេញនាងទៅផ្ទះបាយហើយគេចពីកាំបិតដែលនាងគប់មកលើគាត់ពេលគាត់ព្យាយាមបាញ់នាងគាត់អស់គ្រប់ហើយដូច្នេះគាត់ក៏វានាងនឹងកាំភ្លើងដើម្បីផ្ដួលនាងពេលគាត់ផ្ទុកអាវុធឡើងវិញ Lisa បានចាក់ជើងរបស់គាត់ដោយកាំបិតដូច្នេះដានក៏គប់កាំភ្លើងខ្លីមួយគ្រាប់ជាធ្នូវិញវាបំបែកបង្អួចហើយធ្លាក់មកខាងក្រៅប៉ុន្តែវានៅតែរំខានគ្រប់គ្រាន់សម្រាប់ដែនដើម្បីលោតឡើងលើ Lisa ហើយប្រយុទ្ធជាមួយនាងដើម្បីយកកាំភ្លើងនាងរុញទៅលើជើងរបស់គាត់ដូច្នេះការជិះចាប់ដែលកើតឡើងអនុញ្ញាតឲ្យនាងយកកាំភ្លើងមកវិញបន្ទាប់ពីដានគប់កាំបិតរួចការដេញតាមមួយទៀតក៏ចាប់ផ្ដើមនៅក្នុងបន្ទប់គេងដានបានស្ទុះទៅចាប់ Lisa ហើយពួកគេឆ្លោះគ្នាដណ្ដើមកាំភ្លើងម្ដងទៀតលើកនេះបាញ់ពីដានដោយចៃដន្យដោយមានការភ្ញាក់ផ្អើលពួកគេបានឮសំឡេងស្រែកភ្លាមនោះពីដានបានបាក់ហើយមនុស្ស3នាក់បានធ្លាក់មកលើធ្វើឲ្យគូស្នេហ៍នេះដួលសន្លប់3ថ្ងៃមុនអាល់គ្រាភីតនិងថូតបានរត់គេចខ្លួនចេញពីពន្ធនាគារពួកគេបានរត់កាត់ព្រៃដោយឈប់តែដើម្បីបោះជំរំនៅពេលយប់ប៉ុណ្ណោះនៅទីបំផុតពួកគេបានរកឃើញកាប៊ីននោះហើយចូលទៅខាងក្នុងបានយ៉ាងងាយស្រួលពីព្រោះសោនោះនៅពីលើទ្វារគឺពួកគេហើយដែលបានយកសម្លៀកបំពាក់ចេញពីទូហើយញ៉ាំអាហារដែលធ្វើឲ្យកន្លែងនោះខ្វក់អាល់គ្រានិងភីតបានប្រឡាក់ខ្លួននៅលើទុកខណៈដែលថូតកំពុងមើលទូរទស្សន៍នៅក្បែរពួកគេបានយល់ព្រមស្នាក់នៅក្នុងកាប៊ីនរយៈពេល2 3ថ្ងៃរហូតដល់មនុស្សគ្រប់គ្នាភ្លេចពួកគេប៉ុន្តែនៅពេលដែលគូស្វាមីភរិយាមកដល់ពួកគេត្រូវបានបង្ខំឲ្យលាក់ខ្លួននៅក្នុងបន្ទប់អេរិកអាល់គ្រាចង់សម្លាប់ពួកគេក្នុងពេលគេងទោះយ៉ាងណាក៏ដោយភីតចង់កុហកនាងគ្មានជំរឿអ្វីក្រៅពីបន្ទោរបង់ក្នុងកំប៉ុងនោះទេពេលពួកគេធុញទ្រាន់ពួកគេលេងល្បែងប្រជាប្រិយពេលដែលគូស្នេហ៍នេះបាញ់ទៅលើពីដានពួកគេបានវីគូឈុតបណ្ដាលឲ្យគាត់លោតចុះឡើងរហូតដល់ពីដានបាក់បច្ចុប្បន្នឧក្រិដ្ឋជនបានចង្ដាននិង Lisa ទៅនឹងកៅអីនៅក្នុងបន្ទប់ក្រោមដីពួកគេក៏បានរុំ Henry មុនពេលកំចាត់សាកសពផងដែរដើម្បីរក្សាជនរងគ្រោះរបស់ពួកគេឲ្យគ្មានតម្លៃមនុស្សធម៌ភីតបានដាក់ឈ្មោះពួកគេថារ៉ននឹងហើយមិនគាត់សួរពួកគេថាតើវាមានអារម្មណ៍ល្អទេដែលបានសម្លាប់ Henry ប៉ុន្តែពួកគេទូចថាវាជាឧបទ្ទវហេតុមួយហើយចាប់ផ្ដើមឆ្លោះប្រកែកគ្នាសំបីតែឥឡូវនេះពេលដានសួរឧក្រិដ្ឋជនថាពួកគេចង់បានអ្វីភីតពន្យល់ថាគាត់នឹងថូតជាប់គុក7 ឆ្នាំហើយអាល់គ្រីជាមន្ត្រីកែដំរើរបស់ពួកគេអាល់គ្រានិងភីតបានលងស្នេហ៍គ្នាដូច្នេះនាងបានជួយពួកគេឲ្យរត់គេចខ្លួនឥឡូវនេះភីតចង់បានលុយខ្លះប៉ុន្តែគាត់បានរកឃើញតែប្រាក់$2ប៉ុណ្ណោះនៅក្នុងគ្រាប់កាំភ្លើងរបស់ពួកគេ Lisa ស្បថាពួកគេមិនមានអ្វីទៀតទេព្រោះដានមិនពូកែខាងលុយហើយពួកគេក៏ចាប់ផ្ដើមឆ្លោះប្រកែកគ្នាម្ដងទៀតបន្ទាប់មកអាល់គ្រាបានដោះលែងដានដោយនិយាយថាពួកគេនឹងលេងហ្គេមដែលនាងនិងឆ្មាំផ្សេងទៀតបានលេងនៅក្នុងគុកអ្នកទោស2នាក់ត្រូវបានបោះចូលទៅក្នុងបន្ទប់បោកគុកហើយត្រូវតស៊ូជារង្វង់ដើម្បីមើលថាអ្នកណាអាចយកឈ្នះអ្នកផ្សេងមុនគេដើម្បីធ្វើអំពើអាក្រក់អ្នកឲ្យបានបារីអ្នកទទួលទើបតែធ្វើរួចថូតគូរង្វង់មួយនៅលើជាន់ក្រោមដីហើយដានត្រូវបានបោះចូលទៅក្នុងនោះបរិសចាប់ផ្ដើមចម្បាប់ហើយដែនអាចវីថតនឹងរបួសគ្រាប់កាំភ្លើងរបស់គាត់ដែលអនុញ្ញាតឲ្យគាត់រត់ចេញពីរង្វង់ឧក្រិដ្ឋជនបានចាប់គាត់យ៉ាងរហ័សហើយបោះគាត់ទៅលើតុប៊ីយ៉ាជាកន្លែងដែលពួកគេបន្ទាបខោរបស់គាត់នៅពេលដែលថតហៀបនឹងឆ្លៀតឱកាសពីដែនភីតបានបញ្ឈប់គាត់ហើយសួរអំពីផ្ទាំងរូបភាពភាពយន្តនៅលើជញ្ជាំងដានបង្ហើបថាវាជាខ្សែភាពយន្តដែលគាត់បានដឹកនាំហើយភីតមានអារម្មណ៍រំភើបយ៉ាងខ្លាំងព្រោះគាត់ស្រឡាញ់ខ្សែភាពយន្តនោះភីតបានចែករំលែកថាគាត់បានមើលវាច្រើនដងនៅក្នុងពន្ធនាគារហើយត្អូញត្អែអំពីចុងបញ្ចប់នៃរឿងដូច្នេះដានពន្យល់ថានាយកប្រតិបត្តិបានបង្ខំគាត់ឲ្យផ្លាស់ប្ដូរវាបន្ទាប់ពីភីតសរសើរជំនាញដឹកនាំរឿងរបស់ដែនគាត់ប្រាប់ថតឲ្យបន្តទៅមុខទៀតទោះជាយ៉ាងណាក៏ដោយក្រលៀនរបស់ថតមិនទាន់ភ្ញាក់នៅឡើយទេហើយគាត់បានបោះដែនត្រឡប់ទៅក្នុងរង្វង់វិញអាល់គ្រាត្រៀមខ្លួនបាញ់គាត់ដូច្នេះ Lisa ក៏ស្រែកថានាងមានប្រាក់$50,000នៅក្នុងកន្នីឯកជនមួយនាងស្បថាពួកគេអាចមានវាទាំងអស់នៅពេលព្រឹកនៅពេលដែលធនាគារបើកឧក្រិដ្ឋជនយកកិច្ចព្រមព្រៀងនោះហើយចង់គូស្នេហ៍នោះសម្រាប់យប់នោះក្រោយមកអាល់គ្រាបានដកគ្រាប់កាំភ្លើងចេញពីគូតរបស់ថូតបន្ទាប់មកពួកគេបានរៀបចំផែនការសម្រាប់គូស្នេហ៍នេះបន្ទាប់ពីទទួលបានលុយហើយទៅដល់ព្រំដែនដោយមិនឲ្យគេចាប់ខ្លួនភីតចង់កម្ចាត់ឡានចោលបន្ទាប់ពីសម្រាប់គូស្នេហ៍នោះប៉ុន្តែអាល់គ្រាយល់ថាវាជាការឆ្លោះប្រកែកគ្នាផ្ទាល់ខ្លួនហើយឆ្លោះជាមួយគាត់រហូតដល់នាងចាក់ចេញពីបន្ទប់នៅក្នុងបន្ទប់ក្រោមដី Lisa នៅចាំបានថានាងធ្លាប់ស្រឡាញ់ដានប៉ុណ្ណាហើយឆ្ងល់ថាពួកគេមកដល់ទីនេះដោយរបៀបណានាងដឹងថានាងចង់ឲ្យតែនដឹងអំពីទំនាក់ទំនងស្នេហារបស់នាងដោយសម្ងាត់ពីព្រោះនាងចង់ឲ្យគាត់តស៊ូដើម្បីទំនាក់ទំនងរបស់ពួកគេហើយនាងក៏សុំទោសដានមិនឆ្លើយទេផ្ទុយទៅវិញគាត់ទាត់សំណាញ់លើតូប៊ីយ៉ាដើម្បីធ្វើឲ្យបាល់ធ្លាក់បន្ទាប់មកគាត់ស្រែករហូតដល់ថត់មកដល់បន្ទប់ក្រោមដីហើយដែនប្រាប់គាត់ថាគាត់ត្រូវទៅបន្ទប់ទឹកមុននឹងស្រ័យគាត់ថូតបានច្របាច់ក្រលៀនរបស់ដានជាការព្រមានពេលគាត់នាំគាត់ទៅបន្ទប់ទឹកដំបូងគាត់ដោះគម្របចេញពីបង្គន់ដើម្បីជៀសវាងការវាយប្រហារពេលដានធ្វើរឿងរបស់គាត់ថូតបានចំអប់ Lisa ដែលភ័យខ្លាចជាមួយនឹងហ្គេមខ្ញុំមិនប៉ះអ្នកទេយឺមិនយូរប៉ុន្មានដានក៏ចេញមកហើយថូតក៏សង្កេតឃើញថាជើងម្ខាងរបស់គាត់គ្មានអាវដានវីគាត់ដោយបាល់ប៊ីយ៉ាដែលគាត់លាក់ទុកក្នុងស្រោមជើងរបស់គាត់ដើម្បីឲ្យគាត់សន្លប់ក្រោយមកដានបានឲ្យកាំបិតរបស់ថតទៅ Lisa ហើយលួចឡើងទៅជាន់លើជាកន្លែងដែលភីតកំពុងសុំទោសអក្រាហើយនាងសុំធ្វើជាមនុស្សញ៉ៃញ៉ៃម្ដងទៀតមិនយូរប៉ុន្មាន Lisa ក៏ដោះលែងខ្លួនឯងហើយឡើងទៅជាន់លើដែរពេលថតចំណាយពេលយូរពេកភីតនិងអក្រាទៅបន្ទប់ក្រោមដីហើយដាស់គាត់ឲ្យភ្ញាក់នៅពេលនោះ Lisa រត់ចេញទៅខាងក្រៅ
ហើយសំឡេងនោះបានបន្លឺឡើងប្រាប់ឧក្រិដ្ឋជនដែលតាមរកនាងភ្លាមក្រុមនោះបានបែកគ្នាដើម្បីរកគូស្នេហ៍នោះដូច្នេះលីសាក៏ឆ្លៀតឱកាសពិនិត្យឡានជាអកុសលសោមិននៅទីនោះទេដូច្នេះនាងត្រូវត្រឡប់ទៅខាងក្នុងវិញដើម្បីរកវាក្នុងពេលជាមួយគ្នានោះពិលរបស់ឈុតក៏អស់ថ្មហើយត្រឡប់ទៅផ្ទះវិញដែរដូច្នេះគាត់ចាប់លេសាដោយដៃក្រហមគាត់ឲ្យនាងទម្លាក់កាំបិតចុះហើយយកសោទូកមុននឹងប្រកាសថាកិច្ចព្រមព្រៀងបានចប់នៅពេលដែលដែនដើរមកចិត្តយឺតលេសាដែលអស់សង្ឃឹមបានប្រាប់ថតថានាងមានផ្ទៃពោះហើយនាងមិនបាននិយាយអ្វីពីមុនមកទេព្រោះដែនមិនមែនជាឪពុកធូតមិនជឿនាងទេហើយហ៊ាននឹងបាញ់នាងទៅហើយដូច្នេះដានក៏លោតមកលើគាត់ហើយចាក់គាត់ចំស្មាដោយរូបចម្លាក់មួយកំភ្លើងបានធ្លាក់ហើយសំឡេងផ្ទុះដែលបានធ្វើឲ្យអោក្រែនឹងភីតភ្ញាក់ផ្អើលបន្ទាប់មកថូតបានវីដានហើយគប់រូបចម្លាក់នោះចំក្បាលរបស់គាត់ធ្វើឲ្យគាត់ដួលដានលូកដៃទៅយកកំភ្លើងហើយថូតបានប្រយុទ្ធជាមួយគាត់ដូច្នេះលេសាបានបង្ហាញខ្លួននៅពីក្រោយគាត់ដើម្បីខំត្រចៀករបស់គាត់មួយដុំចេញថូតរុញនាងហើយដានចាប់កំភ្លើងប៉ុន្តែថូតរើយ៉ាងលឿនហើយវីប្រហារគាត់ម្ដងទៀតដកហូតអាវុធពីគាត់មុនពេលវីគាត់ពីរបីដងរួចបោះគាត់ចូលទៅក្នុងបន្ទប់ទុកអាហារថូតក៏បោះលីសាចូលទៅក្នុងទូមួយដូច្នេះនាងក៏ចាប់យកដបទឹកថ្នាំសម្រាប់មេរោគហើយបាញ់ភ្នែកគាត់បន្ទាប់មកលីសាបានបំបែកពីមួយលើក្បាលរបស់គាត់ហើយជូតមុខរបស់គាត់លើកញ្ចក់ដែលបែកមុនពេលទាត់គាត់ពីរបីដងថូតចាប់ជើងនាងហើយលើកនាងឡើងដើម្បីគប់នាងទៅលើតុបន្ទាប់មកគាត់យកខ្សែភ្លើងខ្លះពីចង្គៀងមួយហើយចាប់ផ្ដើមច្របាច់កនាងប៉ុន្តែគាត់ឈប់នៅពេលគាត់ឃើញដានរត់ទៅរកកំភ្លើងខណៈពេលដែលបុរសកំពុងឆ្លោះគ្នាម្ដងទៀតលីសារត់ទៅយកកាំបិតហើយចាក់ថូតពីក្រោយសាច់ដុំរបស់គាត់ក្រាស់ណាស់ដែលគាត់មិនត្រូវបានរំខានតតែសោះដូច្នេះលីសាក៏ចាប់កាំបិតបន្ថែមទៀតហើយចាក់គាត់ច្រើនដងពេលថតងាកមកតាមនាងដែនបានចាក់បើគាត់ដោយរូបចម្លាក់មួយថូតបន្តដើរហើយដានប្រញាប់ទៅយកកាំភ្លើងដែលលែងមានគ្រាប់ទៀតហើយដានស្រាប់តែដកស្រង់សម្ដីរឿង Harry Potter មុនពេលដួលសន្លប់ដោយយឺសម្លេងឧក្រិដ្ឋជនផ្សេងទៀតកំពុងដើរមកគូស្វាមីភរិយានោះក៏ប្រញាប់ទៅលាក់ខ្លួននៅជាន់លើនៅក្នុងទូកខោអាវដានបន្ទោសខ្លួនឯងចំពោះអ្វីគ្រប់យ៉ាងចាប់តាំងពីគាត់បានបោះបង់ចោលនៅពេលដែលអ្វីចាប់ដើមដួលរលំគាត់ឲ្យកូនសោទូកទៅលីសាហើយប្រាប់នាងឲ្យចាក់ចេញដោយគ្មានគាត់ដើម្បីការពារទីរោគទោះជាយ៉ាងណាក៏ដោយលីសាបានបញ្ជាក់ថានាងបានកុហកដើម្បីរំខានថតហើយនាងមិនមានផ្ទៃពោះពិតប្រាកដទេដានទទួលស្គាល់ថាវាជាការសម្ដែងដ៏ល្អបំផុតដែលគាត់ធ្លាប់បានឃើញពេលដែលភីតហ៊ីបនឹងរកពួកគេតែនក៏លោតចេញមកចាប់គាត់ហើយគូស្នេហ៍នោះក៏រត់គេចខ្លួនបាត់ទៅពេលលីសាចេញមកភ្លាមអាល់គ្រីបានស្ទុះមកចាប់នាងហើយត្រៀមបាញ់នាងប៉ុន្តែដានបានវីនាងឲ្យដួលហើយធ្វើឲ្យនាងឈឺត្រគាកបន្ទាប់មកភីតលោតតាមបង្អួចហើយដួលទៅលើដែនដូច្នេះគាត់ក៏ចាប់ផ្ដើមវីគាត់លីសាឆ្លៀតឱកាសចាក់គាត់នឹងតុងហើយព្យាយាមរត់គេចប៉ុន្តែថូតបានត្រឡប់មកវិញហើយចាប់នាងបានភីតបានបំបែកតុងរួចដើម្បីយកចំណុចទាញរួចអូសសក់ដានដោយនិយាយថាការសម្លាប់មនុស្សធ្វើឲ្យធុញទ្រាន់បន្ទាប់ពីធ្វើវាច្រើនដងពេលបន្ទាប់មកគាត់បានចាក់ដៃរបស់ដានដោយចំណុចទាញដែលបាក់បន្ទាប់ពីនិយាយតែម្នាក់ឯងបានបន្តិចទៀតភីតបើកម៉ាស៊ីនកាត់ស្មៅហើយព្យាយាមវាយក្បាលរបស់ដែនទៅលើស្លឹកឈើដែលកំពុងវិលដានប្រើដៃរបស់គាត់ដើម្បីរារាំងវាហើយចុងក្រោយបានបាត់បង់ម្រាមដៃមួយចំនួនភ្លាមនោះក្រុមនោះបានឮសំឡេងតន្ត្រីហើយមានឡានមួយបានបុកភីតអ្នកបើកបរបានប្រែក្លាយជាម៉ៃចៅ6ម៉ោងមុនអ្នកជិតខាងម្នាក់កំពុងធ្វើដំណើរទៅផ្សារទំនើបស្រាប់តែគាត់បានឃើញភីតរញ៉េញ៉ៃនៅក្នុងកាប៊ីនដូច្នេះគាត់បានទូរស័ព្ទទៅម៉ៃចៅដើម្បីជូនដំណឹងដល់គាត់ម៉ៃខឺបានព្យាយាមចាក់ចេញពីមណ្ឌលថែទាំមនុស្សចាស់ប៉ុន្តែគីលានុបដ្ឋាយិកាម្នាក់បានបញ្ឈប់គាត់ដូច្នេះម៉ៃខឺបានវីគាត់ដោយដំបងហើយយកកូនសោឡានរបស់គាត់វីជាឡានទំនើបណាស់ហើយគាត់មិនដឹងពីរបៀបប្រើការគ្រប់គ្រងឌីជីថលទេដូច្នេះគាត់មិនបានជ្រើសរើសតន្ត្រីទេគាត់បានឈប់នៅស្ថានីយ៍ប្រេងឥន្ធនៈដើម្បីចាក់ប្រេងពេញធុងរួចក៏ចេញទៅដោយមិនបានបង់ប្រាក់នៅក្នុងពេលបច្ចុប្បន្នអាល់គ្រីបានទម្លាក់កាំភ្លើងចុះដើម្បីពិនិត្យមើលភីតដូច្នេះម៉ៃឆែលបានរើសវាឡើងហើយបំផ្ទុះក្បាលរបស់ថតភ្លាមនៅពេលដែលម៉ៃឆែលហ៊ីបនឹងសម្លាប់ភីតដែលអូក្រាបានចាក់គាត់ពីក្រោយបណ្ដាលឲ្យគាត់បានជើងនាងដោយចៃដន្យភីតដើរមកជិតដើម្បីចំអុកឲ្យម៉ៃខឺដែលខំចុងច្រមុះរបស់គាត់ចេញនៅពេលដែលភីតវីម៉ៃឆែលឲ្យដួលដើម្បីចាប់ផ្ដើមច្របាច់ក៏ម៉ៃឆែលប្រាប់កូនប្រុសរបស់គាត់ឲ្យរត់ដាននឹងលីសាប្រញាប់ប្រញាល់ចូលទៅក្នុងឡានប៉ុន្តែវាដំណើរការបានត្រឹមតែ2នាទីប៉ុណ្ណោះមុនពេលវាជាប់គាំងឥឡូវនេះគូស្នេហ៍នេះត្រូវមើលពីរបៀបដែលភីតសម្លាប់ម៉ៃឆែលដោយបោះគាត់ទៅលើម៉ាស៊ីនកាត់ស្មៅពួកគេសាកល្បងបើកឡានម្ដងទៀតហើយលើកនេះវាបើកចេញមែនយ៉ាងណាក៏ដោយភីតបានបាញ់ទៅលើវាពីរបីដងហើយបណ្ដាលឲ្យវាធ្លាក់ទៅបុកដើមឈើដានប្រាប់លីសាឲ្យទៅទូកពេលគាត់កំពុងធ្វើកិច្ចការទន្ទឹមនឹងនេះអាល់គ្រីសុំជំនួយពីភីតប៉ុន្តែផ្ទុយទៅវិញគាត់ប្រកាសថាគាត់ចង់បែកគ្នាពេលគាត់ពិនិត្យមើលឡានគូស្នេហ៍នោះបានទៅបាត់ទៅហើយអាល់គ្រីបានត្រឡប់ទៅខាងក្នុងវិញដើម្បីសម្អាតជើងរបស់នាងដោយអាល់កុលហើយរុំវាឲ្យចិត្តទោះយ៉ាងណាក៏ដោយដានហាក់ដូចជាទាត់ជើងរបស់នាងហើយបាក់វាគាត់លើកកាំភ្លើងឡើងហើយសុំអាវយឺតរបស់គាត់ប៉ុន្តែអូក្រាចាប់ផ្ដើមអង្វរសុំក្តីមេត្តាហើយបដូរទៅជាប្រមាថគាត់យ៉ាងលឿនដានខឹងខ្លាំងណាស់រហូតដល់គាត់បាញ់នាងចំមុខនៅកំពង់ផែលីសាបានឡើងទូកហើយព្យាយាមចេញដំណើរប៉ុន្តែវាមិនអាចចាប់ផ្ដើមបានទេបន្ទាប់ពីបង្វិលដៃចង្កូតបានពី3ជំហានម៉ាស៊ីនក៏ដំណើរការប៉ុន្តែជាអកុសលភីតបានបង្ហាញខ្លួនហើយចាក់ចេញទៅជាមួយនាងលីសាស្រែកសុំជំនួយហើយដានរត់ទៅផែជាកន្លែងដែលគាត់ចាប់ខ្សែពួរទូកនេះទាញគាត់ចូលទៅក្នុងទឹកហើយអូសគាត់ទៅភីតកំពុងនិយាយជាមួយលីសាអំពីលុយដូច្នេះគាត់មិនឃើញដានឡើងលើទូកទេដានបានវីក្បាលរបស់គាត់ហើយការឆ្លោះប្រកែកគ្នាក៏កើតឡើងពេលដែនត្រូវគេវីដំយ៉ាងលឿនលេសាបានកោះមុខភីតហើយក៏ត្រូវគេវីដួលដែរខណៈពេលដែរភីតបន្តវីដែនលេសាបានរកឃើញកាំភ្លើងបាញ់ភ្លើងហើយបាញ់វីទៅកាន់ភីតដែលគេចផុតពីវីយ៉ាងងាយស្រួលគាត់ដណ្ដើមយកកាំភ្លើងពីនាងហើយវីនាងឲ្យដួលម្ដងទៀតពេលគាត់ហ៊ាបនឹងបាញ់នាងដានបានគំរាមគាត់ប៉ុន្តែពេលវេលាដ៏ត្រជាក់នោះត្រូវបានបំផ្លាញដោយការក្អួតរបស់គាត់បន្ទាប់មកគាត់វីភីតហើយពួកគេចាប់ផ្ដើមឆ្លោះប្រកែកគ្នាម្ដងទៀតមិនយូរប៉ុន្មានភីតចាប់ផ្ដើមច្របាច់ដែនដោយខ្សែពួរដូច្នេះលេសាក៏លេចមុខនៅពីក្រោយគាត់ដើម្បីច្របាច់គាត់ជាមួយនឹងចំណុចទាញកាបូបភីតរុញនាងចេញប៉ុន្តែដានបានចូលទៅយកកាបូបនោះហើយលីសាបានកាត់ជើងភីតគូស្វាមីភរិយានេះបានបោះភីតចូលទៅក្នុងទឹកជាមួយគ្នាហើយគាត់ក៏ស៊ូពី3វិនាទីមុនពេលធ្មនៅក្នុងថង់នោះធ្វើឲ្យគាត់លេចជាអកុសលខ្សែពួរនោះជាប់នឹងជើងរបស់ភីតនិងដែនដូច្នេះដែនក៏ត្រូវបានទាញចូលទៅក្នុងទឹកដែលលីសាចាប់គាត់បានតាន់ពេលហើយមិនព្រមលែងពេលគាត់សុំនាងឲ្យធ្វើទេផ្ទុយទៅវិញនាងបានទាញគាត់ត្រឡប់ទៅលើទូកវិញហើយដោះស្បែកជើងចេញជាមួយនឹងខ្សែពួរដើម្បីជួយសង្គ្រោះគាត់មួយសន្ទុះក្រោយមកដានបានទូរស័ព្ទទៅប៉ូលីសលីសាឲ្យគាត់កាបូបមួយដោយប្រើម្រាមដៃនិងចិញ្ចៀនរៀបការរបស់គាត់ពួកគេសុំទោសគ្នាទៅវិញទៅមកចំពោះ
ការប៉ុនប៉ងឃាតកម្មហើយដានឆ្ងល់ថាតើពួកគេគួរធ្វើអ្វីលីសានិយាយថាដល់ពេលត្រូវប្រឈមមុខនឹងបញ្ហារបស់ពួកគេហើយដូច្នេះដានក៏និយាយថាយល់ព្រមហើយពួកគេក៏កាន់ដៃគ្នានៅពេលដែលអាជ្ញាធរនិងសារព័ត៌មានមកដល់ទីបំផុតដាននិងលីសាបានធ្វើរឿងធំមួយអំពីហេតុការណ៍នេះយំនៅមុខកាមេរ៉ាពួកគេធ្វើពុតជាគូស្នេហ៍ដ៏មានសុភមង្គលមួយគូដែលវិស្មការដ៏រីករាយរបស់ពួកគេត្រូវបានបំផ្លាញដោយអ ுக ្រិតជនហើយពួកគេរងរបួសនៅពេលព្យាយាមការពារគ្នាទៅវិញទៅមកមិនយូរប៉ុន្មានមុខមាត់របស់ពួកគេបានលេចឮពីពេញប្រព័ន្ធផ្សព្វផ្សាយហើយការស្លាប់របស់ Michael ត្រូវបានគេយកចិត្តទុកដាក់ពីព្រោះគាត់ជាអតីតយុទ្ធជនគូស្នេហ៍នេះបង្ហាញខ្លួនជាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីជែកហើយរឿងរ៉ាវរបស់ពួកគេត្រូវបានជ្រើសរើសសម្រាប់ខ្សែភាពយន្តមួយដែលនឹងដឹកនាំរឿងដោយ Dan ដោយមាន Lisa ជាតារាសម្ដែងពន្ធតែវាអាចចាក់ផ្សាយដោយផ្ទាល់បាននៅពេលដែលខ្សែភាពយន្តនេះចេញផ្សាយដាននិងលីសាខ្លាំងៗត្រូវបានបង្ហាញថាជាអ្នកចម្បាំងដ៏អស្ចារ្យដែលបានវាយដំអ ுக ្រិតជនទីបំផុតដានមានអំណាចធ្វើអ្វីដែលគាត់ចង់បានហើយគាត់និងលីសាអបអរសាទរភាពជោគជ័យរបស់ពួកគេដោយការថើបគ្នាត្រូវប្រាកដថាជាវនឹងបើកការជូនដំណឹងដើម្បីអ្នកអាចមើលវីដេអូដូចនេះបានច្រើនទៀតអរគុណសម្រាប់ការទស្សនា